Hello ជំរាបសួរនេះខ្ញុំមកផ្សាំមេមានណាមកផ្សាំមេមានដាក់ថងហើយនឹងធោអានេះយើងមកកាត់នេះយើងមកកាត់ថងមុនតែជា9ដើមនេះ9ដើមណាយើងមកកាត់ថងមុនអានេះយើងកាត់ខ្សែរបស់យើងកាត់រឹសល្អណានេះរឹសនេះបាញ់បាញ់ល្អណាខ្ញុំឡើងមើលរឹសណានេះរឹសវាល្អមែនទែនណាមើលច្បាស់ណាក្រាប់តូចណាអត់មានដូចមានអូខ្មែរយើងទេណាក្រាប់ធំអានេះក្រាប់តូចយើងនេះយើងផ្សាំដាក់ថងណានេះគឺល្អមែនទេខែវស្សាអីនឹងអាចថាសាបាន28ថ្ងៃហើយចាញ់រឹកមកខែ5អញ្ចឹងចូលដល់ខែមកខែអីជាងហ្នឹងយូរនេះរួយហើយណាហើយនេះយកអត់ 9 មេទាំងអស់ឥឡូវយើងយកតែឯក្រុមនេះដែរណាដែរអូយដែរតែខ້ອຍៗសាច់នេះថងនេះអើយថោដែរនេះមានសមោចយើងទៅរកដីណាទៅណាអ
ទៅរកដៃខាងអស់វិញអស់9ផងដែរណាយើងផ្សាំនឹងយើងផ្សាំទុកក្នុងចាការនឹងឯណា9ផងតែពេលដោះឬយើងបាននឹងបន្តណាគឺយើងអត់បានយូរទៅទៀតទេពីថងកប់ថងនេះដាក់ចូល2ទៀតអ
រួចណាអស់យើងមកមើលថាថោនេះដើមធំដាក់ថងធំតិចណាពេលច្រើនពេកយើងអត់ដាក់បង្គោលចងដាក់ថងដាក់ដីហើយជាប់ហើយThank you.
ជាប់នេះដល់ពេលយើងស្រោចទឹកទៅយើងដាក់ម្លប់ទៅយើងដាក់ប្រហែលជាខែមួយខែអីហ្នឹងទៅវាឫសវាដុះឬវាដុះល្អយើងអាចដាំបានតែជាមួយទឹកទៀតទឹកបែបទឹកអីហ្នឹងអាចក្នុងមួយខែអីណារួចណាតែយើងស្រោចទឹកទៅហើយណាស្រោចទឹកទៅដាក់ម្លប់ទៅហើយយកទឹកទរួយរើហើយយើងដាក់មកលប់ទៅហើយណា